សូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំសូមអញ្ជើញបងប្អូនជនរួមជាតិទាំងអស់ទៅទស្សនាទិដ្ឋភាពនៅជុំវិញបេឡានផ្សារដំកល់និងទិដ្ឋភាពជុំវិញផ្សារដំកល់តែប្រជាពលរដ្ឋនៅទីនោះកំពុងតែមានញឹកប្រកបរបររកស៊ីរៀងរៀងខ្លួនដូច្នេះហើយសូមអញ្ជើញពុកម៉ែបងប្អូនជនរួមជាតិទាំងអស់តាមដានទិដ្ឋភាពនៅផ្សារដំកល់នេះក្នុងឆ្នាំ2020សម័យ COVID-19 ដែលសពថ្ងៃគេហៅថាសហគមន៍28វិច្ឆិកាឆ្នាំ2020មានន័យថាមេរោគ COVID-19 នេះកំពុងតែរាលដាលចូលដល់ក្នុងសហគមន៍ហើយដូច្នេះសភាពទូទៅនៅក្នុងជុំវិញផ្សារដំកល់នេះមានសភាពបែបណាខ្លះមានប្រជាពលរដ្ឋកំពុងតែធ្វើសកម្មភាពដែលណាស់ណាស់ខ្លះដូច្នេះសូមអញ្ជើញមកជាមួយខ្ញុំដើម្បីតាមដានទិដ្ឋភាពនេះទាំងអស់គ្នាបាទសូមអញ្ជើញបងប្អូនប្រជាពលរដ្ឋនៅខាងមុខបេនកំពុងតែឈរហៅម៉ួយហើយនោះគឺជាសំណង់ទៅទឹងថ្នល់នោះគឺជាសំណង់ស្ងាត់ស្ពានទៅកាន់ធ្វើហើយឆ្លងពីខាងថ្នល់មកខាងមកចូលក្នុងផ្សារដំកល់មានបងប្អូនខ្លះកំពុងតែប្រកបរបររត់តាក់ស៊ីរត់កង់បីរត់ម៉ូតូរត់ទូស្មុគស្មាញខ្លះបាទដែលយើងអាចហៅបានថាទិដ្ឋភាពយ៉ាងកកកក៏ថាបានទិដ្ឋភាពបែបអនាគតក៏បានអាស្រ័យទៅលើប្រជាពលរដ្ឋទាំងអស់ដែលខំមិនចូលបាទខ្ញុំទទួលយកទាំងអស់ពីជ្រើសសំភីតាមដានយើងចូលទៅក្នុងបេនបន្តិចមើលនេះនៅខាងក្រៅនេះបាទឥឡូវយើងឈានចូលក្នុងបេនបាទមកដល់ហើយសភាពនៅក្នុងបេនផ្សារដំកល់គឺបែបនេះឈានទៀតណាមានឡានតូចឡានធំគ្រប់ចម្រុះទាំងអស់ម៉ូតូលម៉ូកហើយសូមបងប្អូនមេត្តាជួយប្រៀបធៀបបេនឡានផ្សារដំកល់ឆ្នាំ2020សម័យ COVID-19 នេះប្រៀបធៀបទៅនឹងបេនឡានផ្សារដំកល់សម្រាប់ឆ្នាំក្រោយ20ឆ្នាំក្រោយ50ឆ្នាំក្រោយបន្តពីអភិវឌ្ឍរួចតើវាខុសផ្លៃគ្នាប៉ុណ្ណាពីព្រោះអីផ្សារដំកល់គម្រោងនឹងរុះរើហើយនឹងជួសជុលឡើងវិញដូច្នេះយើងរួមចាំការព្រឹត្តិមើលទៅតាមសភាពផ្សារដំកល់ថ្មីនិងផ្សារដំកល់ចាស់វាខុសផ្លៃគ្នាប៉ុណ្ណាឥឡូវយើងមើលទៅទិដ្ឋភាពនៅខាងក្រៅទៅតាមដងផ្លូវវិញនោះកូនគោប្រជាពលរដ្ឋម្នាក់កំពុងតែដឹកកូនគោប្រហែលជាយកទៅខ្វាយយកទៅបង្វិលយកទៅដុតអីយ៉ាងម៉េចតាមើលអណិតពួកអណិតកូនគោអូតោឲ្យលឿនណាលឿនណាខ្ញុំដេញអត់តន់គឺច្បាស់ហើយកូនកូនបាទកូននេះនៅតូចណាស់ហើយហើយយកទៅបង្វិលយកទៅដុតអីហ្នឹងតូចមួយនឹងដឹកទៅដល់ណានេះទៅហើយ
ឥឡូវយើងជួបដល់មួយសាច់រឿងទៀតបាទចែនេះកំពុងតែជីកកូនកង់បាទនៅក្នុងទីក្នុងទីក្រុងភ្នំពេញមិនដែលមានទេបាទមានចែនេះទេដែលជីកលើកដំបូងក្នុងផ្សារនមកជុំវិញផ្សារនមកបាទសូមថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំសំណូមពរសូមឲ្យពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ជួយមេត្តាแชร์វីដេអូនេះដើម្បីឲ្យបានមិត្តភ័ក្តិនិងជនរួមជាតិរបស់យើងបានឃើញទាំងអស់គ្នាផងបាទសូមអរគុណ